គឺវាលងបែបនេះបងប្អូនហ្នឹងហើយឃើញហ្នឹងអញ្ចឹងយើងអឺវាជាប់ប្រព័ន្ធនៅខាងក្នុងអញ្ចឹងយើងត្រូវចូលទៅដោះប្រព័ន្ធជើងទាបាទដែលជាប់នៅខាងក្នុងហ្នឹងអញ្ចឹងបងប្អូនដែលមិនទាន់ចេះបាទអាចតាមដានវីដេអូនេះដល់ចប់ទៅបាទជំរាបសួរបាទសួស្តីបងប្អូនបាទនេះគឺជាម៉ាស៊ីនស្រេះម៉ាក Supreme បាទថ្ងៃនេះខ្ញុំនឹងមកប្រាប់បងប្អូននិងក៏បង្រៀនបងប្អូនបាទពីជើងទាបាទនេះជើងទារបស់ម៉ាស៊ីនស្រេះហ្នឹងពេលដែលវាយើងដាក់សាច់ចង្ណាត់ទៅយើងជន់ឲ្យជើងទាសកត់គឺវាសកត់អត់ដល់ក្រោមទេវានៅលងអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនចាំតាមដានមើលវីដេអូនេះទៅបាទហើយបងប្អូននឹងចេះបាទចេះដាក់ចេះបញ្ជាប្រព័ន្ធរបស់វាគឺវាលងបែបនេះបងប្អូនហ្នឹងហើយឃើញហ្នឹងអញ្ចឹងយើងវាជាប់ប្រព័ន្ធនៅខាងក្នុងអញ្ចឹងយើងត្រូវចូលទៅដោះប្រព័ន្ធជើងទាបាទដែលជាប់នៅខាងក្នុងហ្នឹងអញ្ចឹងបងប្អូនដែលមិនទាន់ចេះបាទអាចតាមដានវីដេអូនេះដល់ចប់ទៅហើយបងប្អូនដែលចេះក៏អាចមើលបានដែរជួនកាលអាចភ្លេចដូចគ្នាបាទអញ្ចឹងកុំឲ្យខាតពេលយូរតោះទៅចុចមុនដំបូងគឺយើងចុចបិទប្រព័ន្ធវាសិនមកបាទបន្ទាប់មកយើងចុចនៅអក្សរ M បាទចេញបែបនេះគឺយើងចុចនៅកន្លែងលេខ2ហ្នឹងបងប្អូនហ្នឹងហើយចុចនៅលើហ្នឹងមកបាទបន្ទាប់មកគឺយើងវាចេញ K001 ណាយើងចុចនៅ K001 ហ្នឹងមកបាទយើងចុចហ្នឹងមកបាទវាមានលេខ2មែនទេបងប្អូនហ្នឹងហើយអញ្ចឹងយើងចូលទៅក្នុងប្រព័ន្ធរបស់វាយើងចុចបាទលេខ K001 ហ្នឹងមកហើយបន្ទាប់មកយើងអាចដាក់លេខរបស់វាបាទដាក់លេខ1ក៏បានឬក៏លេខ4ក៏បានដែរបងប្អូនដើម្បីឲ្យជើងទាវាធ្លាក់សកត់បានល្អហើយតមកយើង save បងប្អូន save វាមកហើយយើងចូលបើកប្រព័ន្ធវាបាទឥឡូវនេះគឺយើងសាកល្បងមើលជើងទាយើងដាក់ទៅវាសកត់បានល្អអត់បាទគឺវាសកត់ណែនតែម្ដងបងប្អូនវាអត់ឲ្យលងដូចមុនទេណាបងប្អូនហើយបើសិនជាបងប្អូនមកត្រូវការទិញម៉ាស៊ីនឬក៏ត្រូវការរៀនជួសជុលម៉ាស៊ីនអីអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលនៅខាងក្រោមនេះបានបងប្អូនសូមអរគុណជម្រាបលា។